បាទសួស្តីបងប្អូនអ្នកគ្នានេះគឺជាវីដេអូបើកប្រអប់ម៉ូទ័រមួយបឡុងកែងម៉ាក Makita ដែលដំណើរការដោយថ្មប្រភេទ 12V Max មួយនេះណាបងប្អូនអ្នកគ្នានេះបាទថ្ម 12V Max របស់ Makita មាន3ចំណុះណាមានចំណុះ 1.5 អាំពែ2អាំពែនិង4អាំពែសម្រាប់ចំណុះ 1.5 អាំពែអត់មានកន្លែងចុចមើលថាអំពូលថ្មដូចនេះទេប៉ុន្តែ2អាំពែនិង4អាំពែមានបាទអូខេចឹងនៅលើប្រអប់នេះគឺមានលេខកូដបាទមួយឈុតហ្នឹងណា TL065DWYE logo brand Makita Cordless Angle Impact brand បាទបញ្ញា CXT អូខេបាទនេះបញ្ញាមានពូ ready តោះបើកប្រអប់នេះសភៅណែនាំពីការប្រើប្រាស់ឈ្មោះរបស់វាជាភាសាអង់គ្លេស Cordless Angle បាទ Impact brand Impact brand ណាអូខេពីរហ្នឹងស្ទៀងគ្នាបាទនេះ Cordless បាទ Angle Impact brand Impact driver ពីស្ទៀងគ្នាបាទចំពោះ spec របស់វាគឺមួយនេះបាទ DTL បាទ065ណា065អូខេ standard bowl M4 M12 high tensile bowl M4 M8 square drive 9.5 mm no low speed 2000 ជុំ impact per minute 3000 ដង max fastening torque newton របស់វាគឺបាទ60បាទ newton standard បាទ charger បាទនេះ net weight ទម្ងន់របស់វាត្រឹមតែ1គីឡូ6ខាំណា1គីឡូ6ខាំបូកជាមួយថ្មតោះនៅក្នុងហ្នឹងបានភ្ជាប់មកជាមួយនឹងបាទថ្ម 12V Max ចំណុះ 1.5 អាំពែ lithium ion ហ្នឹងគឺ2កូននៅដៃមួយនៅទូម៉ូទ័រមួយទៀតបាទ BL1016 គឺជាលេខកូដរបស់ថ្ម 1.5 អាំពែហ្នឹងណាបាទមាន logo brand Makita Post ណាបាទឆ្នាំងសាកដែលមកជាមួយមានលេខកូដ DC18 អធិស្ឋាន DC10WD បាទជាលេខកូដរបស់ឆ្នាំងសាក 12V បាទកន្លែងនេះមានកន្លែងថ្ពួកបាទថ្ពួកជាមួយនឹងជាងបានណាថ្ពួកជាមួយលេខគោលបានអូខេផ្នែកនេះមាន logo brand Makita Post ចំណែកផ្នែកខាងនេះវិញគឺមាន sticker បាទ Makita លេខកូដលេខ model វា TL065D 10.2 mm ជាស្អី 10.8V 12V បាទ Max មួយជុំរបស់វាចឹងមកកន្លែងនេះគេដាក់ថា made in បាទ made in Japan ណា made in Japan អូខេកុងតាក់មានកុងតាក់វិលថយក្រោយបាទកុងតាក់នេះកុងតាក់វិលទៅមុខនៅពេលដែលយើងរុញចំកណ្ដាលនេះចំកណ្ដាលគឺ lock កុងតាក់មកដំណើរការទេអូខេអញ្ចឹងខ្ញុំដាក់ប៊ូតុងនេះបើវិលទៅមុខអូខេហើយនេះគឺក្បាលរបស់វានៅពេលដែលយើងសោកអបសោណាហើយក្បាលនេះគឺទំហំបាទ3លើ8ណាទំហំ3លើ8ឬក៏បាទ 9.5 មីលីម៉ែត្រនេះមានជាប់ទន់មួយនេះជាប់ទន់សម្រាប់សោកអូខេបាទនេះមានតពួកសម្រាប់តពួកជាមួយនឹងបាទខ្សែក្រវ៉ាត់អូខេខាងក្រោមនេះមានអក្សរ CXTបាទកម្លាំងវា60 Newton ល្មមការងារមកប្រឡងកែងណាបាទ
អញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាដែលមានតម្រូវការជាមួយនឹង motor ហ្នឹងឬក៏បាទបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ជាមួយនឹង motor ហ្នឹងបងប្អូនទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូមកណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំអរគុណបងប្អូនទាំងអស់គ្នាច្រើនដែលតាមដានទស្សនាវីដេអូពីដើមដល់ចប់អញ្ចឹងបងប្អូនទាំងអស់គ្នាក៏អាចលើកទឹកចិត្តខ្ញុំឲ្យធ្វើវីដេអូបន្តទៀតតាមរយៈការចុចបាទ subscribe ចុច like ចុច share បាទហើយដាក់សញ្ញាកណ្ដឹងមកដើម្បីវីដេអូថ្មីៗរបស់ខ្ញុំបងប្អូននឹងទទួលបានភ្លាមៗណាបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាយបាយ